សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយនៅថ្ងៃនេះដែរខ្ញុំនឹងនិយាយបកស្រាយនៅរឿងមួយដែលនិយាយអំពីអតីតហ៊ានជើងខ្លាំងម្នាក់តាមសង្កត់មេក្រុមគ្រឿងញៀនដែលបានសម្លាប់សមាជិកគ្រួសារគាត់អស់មួយគ្រួសារដែលរឿងមួយនេះដែរមានចំណងជើងថា Recoy Admin ជឿជាក់ថាអ្នកទាំងអស់គ្នាពិតជាចូលចិត្តមើលនៅខ្សែរឿងមួយហ្នឹងហើយហើយមិននឹងទេសនា Admin ក៏ស្នើសុំឲ្យបងប្អូនទាំងអស់គ្នាសូមកុំភ្លេចចុច Subscribe និងដល់រង្វាន់ដល់ឲ្យ Admin ម្នាក់មួយផងហ្នឹងហើយដើម្បីកុំឲ្យខាតពេលវេលាយូរតោះយើងទៅតាមដានទេសនាខ្សែរឿងរបស់យើងទាំងអស់គ្នាសាយរឿងត្រូវបានចាប់ដើមឡើងនៅក្នុងព្រៃមួយដែលមានមនុស្សមួយក្រុមបាននាំគ្នាដើរបរបាញ់សត្វយ៉ាងសប្បាយរីករាយហើយដោយសារតែការបរបាញ់មិនបាននឹងពួកគេក៏បាននាំគ្នាបំបែកផ្លូវដើម្បីទៅរកបរបាញ់រៀងៗខ្លួនស្រាប់តែបន្តិចក្រោយមកក៏មានបរិសុទ្ធម្នាក់ដែលមានឈ្មោះថាដែលគាត់ក៏បានលើសំឡេងចម្លែកដោយគាត់បានគិតថាវាគឺជាសត្វព្រៃចឹងហើយគាត់ក៏បានទៅកន្លែងដែលមានលើសំឡេងមួយនោះប៉ុន្តែនៅពេលដែលគាត់បានទៅដល់គាត់បែរជាជួបគ្នាជាមួយនឹងបរិសុទ្ធម្នាក់ដែលមានឈ្មោះថា Ryan បន្ទាប់មក Ryan ក៏បានហក់ទៅវាយគាត់តែម្ដងនិងបានរុញដែលទម្លាក់ចុះទៅខាងក្រោមបាក់កស្លាប់បាត់ទៅការពិត Ryan គឺជាអតីតហ៊ានដ៏ខ្លាំងម្នាក់ប៉ុន្តែដោយសារតែគ្រូសាស្ត្ររបស់គាត់ត្រូវបានគេសម្លាប់ចឹងហើយគាត់ក៏បានត្រឡប់មកវិញដើម្បីធ្វើការសងសឹកហើយអប៉ែដែលគាត់បានរុញទម្លាក់ចុះខាងក្រោមមុននឹងក៏ជាអ្នកដែលបានចូលរួមសម្លាប់គ្រូសាស្ត្ររបស់គាត់ផងដែរបន្ទាប់ពីបានចាត់ការអប៉ែដែលនឹងរួចហើយ Ryan ក៏បានចូលទៅក្នុងឡានដើម្បីធ្វើដំណើរទៅកាន់ទីក្រុងមួយដែលមានឈ្មោះថា Hope ដែលទីក្រុងមួយនឹងត្រូវបានគ្រប់គ្រងដោយក្រុមជើងកាងជិះម៉ូតូធម្មនាដែលមានឈ្មោះថាត្រៃដែលគ្មាននរណាម្នាក់ហ៊ានចូលនោះទេដោយសារតែខ្លាចរអាប៉ុន្តែរ៉ៃអិនគាត់មិនបានខ្វល់នោះទេគាត់ក៏បានចូលទៅក្នុងទីក្រុងមួយនឹងទៅបន្ទាប់មកគាត់ក៏បានចូលទៅចាក់សាំងនៅការ៉ាសមួយហើយក៏បានសួរអ្នកចាក់សាំងដើម្បីស្វែងរកកន្លែងសម្រាកហើយបរិះដែលជាអ្នកលក់នៅកន្លែងហ្នឹងគាត់មានឈ្មោះថាខឺប៊ីគាត់នឹងក៏បានប្រាប់ថានៅជិតកន្លែងហ្នឹងប្រហែលជា 4-5 គីឡូទៀតមានម៉ូតែលមួយដែលបានគ្រប់គ្រងដោយសេះស្អាតម្នាក់ដែលមានឈ្មោះថាដាស៊ីហើយខូប៊ីក៏បានផ្ដាំប្រាប់ Ryan ឲ្យប្រយ័ត្នខ្លួនផងដែរដោយសារតែកន្លែងមួយហ្នឹងគឺมันមាននរណាម្នាក់ហ៊ានទៅដេកឡើយដោយសារតែខ្លាចបារមីរបស់តាត្រីចឹងណាប៉ុន្តែ Ryan ហ្នឹងគឺគាត់មិនបានខ្វាយខ្វល់ឡើយហើយក៏បានធ្វើដំណើរទៅកាន់ទីនោះទៅបន្ទាប់ពីបានទៅដល់ហើយ Ryan ក៏បានជួលបន្ទប់មួយពីចែដាស៊ីដើម្បីសម្រាកដែលចែដាស៊ីគាត់ពិតជាឆ្ងល់ខ្លាំងមែនទែនថាហើយមិនជា Ryan ហ្នឹងគាត់ហ៊ានចូលមកស្នាក់នៅក្នុងទីក្រុងមួយហ្នឹងដោយ Ryan ហ្នឹងគាត់ក៏បានតតទៅវិញថាគាត់អត់ខ្លាចអីឡើយក៏ព្រោះតែគាត់គឺមានការងារត្រូវធ្វើនៅកន្លែងហ្នឹងចឹងហើយគាត់ត្រូវតែដេកនៅកន្លែងហ្នឹងពេញមួយយប់សិនបន្ទាប់មកសៃរឿងក៏បានខាត់ចូលទៅក្នុងស្ថានីយ៍ប៉ូលីសដែលមានមេដឹកនាំម្នាក់ដែលមានឈ្មោះថា Frank ដែលកំពុងតែបើកការប្រជុំដឹកនាំកូនចៅរបស់គាត់អំពីករណីរំលោភសម្លាប់មួយដែល Dell បានបង្កឡើងលើក្មេងស្រីម្នាក់ហើយក្រុមប៉ូលីសទាំងអស់ហ្នឹងកំពុងតែប្រជុំពិភាក្សារឿងវិធីទៅចាប់ខ្លួន Dell ដើម្បីយកមកកាត់ទោសទាំងដែលពួកគេហ្នឹងមិនបានដឹងទេថាប៉េ Dell ក៏បានស្លាប់បាត់ទៅហើយបន្តិចក្រោយមកស្រាប់តែកូនចៅរបស់ Frank ក៏បានចូលមកហើយក៏បានហៅ Frank ឲ្យចេញមកខាងក្រៅហើយក៏បានប្រាប់ថា Dell បានធ្លាក់ពីលើភ្នំបាក់កស្លាប់បាត់ទៅហើយដោយសារតែស្នាដៃរបស់ Ryan គ្រាន់តែលើបែបនឹងភ្លាមបងប៉ូលីស Frank នឹងក៏បានគិតថាចាប់ហើយអញទំនេរបដោយបន្តមកខ្សែរឿងក៏បានបង្ហាញពីអតីតកាលរបស់ Ryan ដែលកាពិតពីមុនគាត់គឺជាទាហានដ៏មានស្នាដៃម្នាក់ដែលគាត់រស់នៅជាមួយនឹងក្រុមគ្រួសាររបស់គាត់យ៉ាងសុខសែនខ្សានប៉ុន្តែនៅថ្ងៃមួយនៅពេលដែល
គាត់កំពុងតែជប់លៀងជាលក្ខណៈគ្រួសារនៅក្នុងផ្ទះនឹងស្រាប់តែមានក្រុមចោរមួយក្រុមបណ្ដាប់ដោយអាវុធនឹងបានចេញមកបាញ់រះសម្លាប់ទាំងគាត់និងសមាជិកគ្រួសារទាំងអស់តែម្ដងដែលពូនឹងគឺជាក្រុមម៉ូតូធំដែលដឹកនាំដោយត្រីនឹងឯងហើយរ៉ែអិនក៏ត្រូវបានគេបាញ់ត្រីជាច្រើនក្រុមដូចគ្នាក៏ប៉ុន្តែសំណាងល្អគាត់មិនបានស្លាប់ឡើយចឹងហើយគាត់ក៏បានវិលត្រឡប់មកវិញជាមួយនឹងការសងសឹកបន្ទាប់មករ៉ែអិននឹងក៏បានជិះឡានឆ្វែលមើលទីក្រុងនឹងពីបីជុំពេលដែលឆ្វែលចុះឆ្វែលឡើងនឹងរ៉ែអិនក៏បានឃើញម៉ូតូធំជាច្រើននៅខាងមុខហាងមួយដោយរ៉ែអិនគាត់បានដឹងថានឹងហើយគឺជាក្រុមម៉ូតូធំគាត់ក៏បានចូលទៅមើលហើយស្រាប់តែពេលហ្នឹងក៏មានបរិសុទ្ធម្នាក់ក៏បានចេញមកហើយក៏មានកូនឆ្កែមួយកំពុងតែព្រុសផងដែរក៏តែពេលហ្នឹងគាត់ថាឆ្កែហ្នឹងកំពុងតែព្រុសឌឺគាត់នឹងខឹងមែនទែនអាពេលនេះចេះស្តាប់សលេងឆ្កែគាត់ក៏បានទាញកំភ្លើងបំរុងនឹងបាញ់សម្រាប់ឆ្កែនឹងចោលទៅហើយក៏ប៉ុន្តែក៏ត្រូវបានរ៉ៃអាហ្នឹងដាពេលហ្នឹងប្រហែលដៃក៏ត្រូវបានសម្លាប់អីចឹងទៅដែលសម្លេងវាយគ្នាហ្នឹងក៏បានលឺដល់គ្នារបស់គេដតៃធីតហើយក៏បាននាំគ្នាដែរចេញមកដែលពួកគេទាំងអស់គ្នានៅកន្លែងហ្នឹងមិនមែនត្រឹមតែជាកូនចៅអីនោះទេសម្បីតែអាពេត្រេដែលជាមេដឹកនាំហ្នឹងក៏បានមកផងដែរដោយសារតែកន្លែងហ្នឹងគឺជាទឹកដីរបស់ពួកគេអញ្ចឹងណាប៉ុន្តែនៅថ្ងៃហ្នឹងប៉េត្រេគេមិនចង់ធ្វើបាបរ៉ៃអានឡើយដោយសារតែថ្ងៃហ្នឹងគឺជាថ្ងៃសិលអីចឹងណាហើយត្រេគេមិនបានចាំថារ៉ៃអានហ្នឹងក៏ជាអ្នកដែលគេធ្លាប់បានសម្លាប់ពីមុននោះទេហើយក៏បានដោះលែងឲ្យរ៉ៃអានត្រឡប់ទៅផ្ទះវិញប៉ុន្តែគេក៏មានការសង្ស័យរ៉ៃអានខ្លះៗដែរចឹងហើយត្រេក៏បានបញ្ជាឲ្យប្អូនប្រពៅរបស់គេម្នាក់ដែលមានឈ្មោះថារ៉ៃឲ្យទៅតាមដានរ៉ៃអានបន្ទាប់ពីបានបែងចែកការងារគ្នាធ្វើរួចហើយពួកគេក៏បាននាំគ្នាចាក់ចែងអស់ទៅលុះដល់យប់ឡើងនៅពេលដែលត្រេកំពុងតែហាត់ប្រាណនឹងរ៉ៃក៏បានមកប្រាប់ថាមានក្លឹបមួយកន្លែងនឹងគឺមិនព្រមបង់លុយឲ្យថ្លៃការពារនោះទេគ្រាន់តែលើបែបនេះភ្លាមត្រេគាត់មានការខឹងសម្បាជាខ្លាំងហើយក៏បានធ្វើដំណើរទៅជួបម្ចាស់ក្លឹបមួយនឹងដោយពេលនឹងពួកគេនឹងក៏បានសម្រេចចិត្តដោះស្រាយបញ្ហាតាមរយៈកម្លាំងបាយដោយតាត្រេនឹងគាត់បាននិយាយថាបើសិនជាបងម្ចាស់ក្លឹបនឹងវាយគាត់ឈ្នះគឺចាប់ពីថ្ងៃនឹងតទៅបងម្ចាស់ក្លឹបនឹងគឺមិនចាំបាច់បង់លុយថ្លៃការពារអីនោះទេតែបើសិនជាបងឯងចាញ់បងឯងត្រូវសងអូនមួយគុណជា2ហើយបងម្ចាស់ក្លឹបនឹងក៏យល់ព្រមនឹងបានចាប់ផ្ដើមវាយគ្នាអញ្ចឹងទៅបើទោះបីជាតាត្រេនឹងរៀងចាំបន្តិចមែនប៉ុន្តែដោយសារតែគាត់គឺជាបងធំធ្លាប់ឆ្លងកាត់បាយតាប់គ្នាច្រើនដូចនេះវាយត្រមតែមួយផ្លែនឹងក៏បានធ្វើឲ្យបងម្ចាស់ក្លឹបនឹងដួលសន្លប់បាត់ទៅហើយត្រេក៏មិនបានសម្លាប់ម្ចាស់ក្លឹបនឹងដែរគឺទុកឲ្យម្ចាស់ក្លឹបនឹងរកលុយចិញ្ចឹមគាត់ហើយក៏បានដោះលែងឲ្យគាត់បន្តរស់រានមានជីវិតបន្តទៅទៀតបន្ទាប់ពីបានដោះស្រាយបញ្ហានឹងរួចហើយរ៉េចក៏បានបន្តទៅតាមដានរ៉ៃអិនបន្តទៀតហើយការងារស្នូលរបស់គេមួយទៀតនឹងគឺគ្រប់គ្រងរោងចក្រផលិតគ្រឿងញៀនមួយដែលពួកគេមានកូនចៃច្រើនកំពុងតែផលិតគ្រឿងញៀនលក់នៅលើទីផ្សារបន្ទាប់មករ៉េចក៏បានតាមដានដឹងថារ៉ៃអិនបានស្នាក់នៅក្នុងម៉ូតែលរបស់ដាស៊ីហើយរ៉េចក៏បានចូលទៅកន្លែងរបស់ដាស៊ីនិងបានសួរដាស៊ីថាតើមានឃើញបងក្បាលតងាល់ម្នាក់ដែលមានឈ្មោះថារ៉ៃអិនបានមកស្នាក់នៅកន្លែងនឹងឬអត់តែកញ្ញាដាស៊ីនឹងមិនឆ្លើយនោះទេហើយថែមទាំងបានដេញរ៉ៃឲ្យត្រឡប់ទៅវិញផងដែរតែរ៉េចគេមិនព្រមក៏បានចាប់ដាស៊ីធ្វើទារុណកម្មដើម្បីសួរនាំបន្ថែមប៉ុន្តែសម្លេងក្នុងក្តាំងមួយនឹងក៏បានឮដល់រ៉ៃអិនហើយរ៉ៃអិនក៏បានចេញមកនិងបានចាប់រឹតកោរ៉េចរួចហើយក៏បានវាយរ៉េច 3-4 ដៃទុកជាការស្វាគមន៍និងបានបោករ៉េចទៅនឹងជញ្ជាំងឲ្យសន្លប់បាត់ទៅដោយឃើញបែបនេះដាស៊ីមានការភ័យខ្លាចជាខ្លាំងនិងបានប្រាប់រ៉ៃអិនថាប៉ែរ៉េចគឺជាបូនប្រពៅរបស់ត្រេអញ្ចឹងបើសិនជាតាត្រេនឹងគេប្រកាសជាមកសងសឹកជាមិនខានគ្រាន់តែឮបែបនឹងភ្លាមរ៉ៃអិនក៏រំភើបជាខ្លាំងព្រោះកំពុងតែរកមកអាប៉ែនឹងដូចបោះក្រោយពីបានដឹងថាប៉ែរ៉េចគឺជាបូនប្រុសរបស់តាត្រេហើយរ៉ៃអិនក៏បានចាប់ចងរ៉េចដាក់នៅមុខឡានហើយក៏បានបើកឡានទៅកាន់រោងចក្រផលិតគ្រឿងញៀនរបស់ពួកគេលុះនៅពេលដែលទៅដល់រោងច
ចក្រមួយនឹងហើយរ៉ៃអិនក៏បានបញ្ឆេះឡានឲ្យវាដឹករ៉ៃចូលទៅក្នុងរោងចក្រហើយក៏បានបំផ្ទុះចោលតែម្ដងការបំផ្ទុះមួយនឹងក៏បានលើទៅដល់ត្រេហើយតាត្រេជាមួយនឹងកូនចៅរបស់គាត់ក៏បានចេញមកមើលស្រាប់តែក៏បានឃើញថាប្អូនប្រុសជាទេស្លៃរបស់គាត់នឹងបានពលីជីវិតនៅក្នុងរោងចក្រគ្រឿងញៀនបាត់ទៅហើយដែលធ្វើឲ្យគាត់ជាបងប្រុសនឹងមានការឈឺចាប់ខ្លាំងមែនទែនដែលគាត់ចង់ដឹងជាខ្លាំងណាស់ថាតើអ្នកណាគឺជាឃាតករបានជាហ៊ានមកអង្អែលពុកមាត់ឆ្មាដូចនេះក៏បានបញ្ជាឲ្យកូនចៅធ្វើការស៊ើបអង្កេតរកឲ្យឃើញមកទោះបីជាត្រូវពុះមេឃឬក៏ច្រៃដីក៏ដោយស្របពេលហ្នឹងក៏មានប៉ូលីសម្នាក់បានចូលមកធ្វើការត្រួតពិនិត្យពីករណីដែលបានផ្ទុះរោងចក្រមួយនេះហើយប៉ូលីសហ្នឹងក៏បានដឹងថាពួកក្រុមបងធំទាំងអស់ហ្នឹងគឺបង្កបញ្ហាច្រើនមែនទែនប៉ុន្តែពួកគេគឺមិនហ៊ានក្អកជាមួយនឹងក្រុមបងធំទាំងអស់ហ្នឹងទេគឺដោយសារតែពួកហ្នឹងមានអំណាចជាងប៉ូលីសហើយនៅពេលហ្នឹងតាត្រៃហ្នឹងក៏បានទៅនិយាយជាមួយនឹងប៉ូលីសដែលបានប្រាប់ថាកុំយកខ្លួនចូលក្នុងការណៃមួយនេះអីគឺទឹកឲ្យពួកគេជាអ្នកដោះស្រាយដោយខ្លួនឯងហើយដោយសារតែខាងប៉ូលីសមិនចង់មានបញ្ហាជាមួយនឹងក្រុមតាត្រៃខាងបងប៉ូលីសហ្នឹងក៏បានបណ្ដោយឲ្យពួកហ្នឹងធ្វើតាមតែអំពើចិត្តរបស់វាទៅហើយក៏បានបបួលគ្នាទៅផឹកកាហ្វេបាត់ទៅលុះដល់ថ្ងៃបន្ទាប់តាត្រៃហ្នឹងក៏បានបញ្ជាឲ្យកូនចៅបើកឡានដឹកគ្រឿងញៀនដើម្បីយកទៅចែកចាយនៅតាមដេប៉ូហ្នឹងក៏ខ្ញុំបន្ថែមដែរប៉ុន្តែពេលហ្នឹងរ៉ៃអិនក៏បានដឹងហើយក៏បានបើកឡានដេញតាមពីក្រោយដើម្បីធ្វើការស៊ើបអង្កេតផងដែរហើយនៅពេលដែលទៅដល់កន្លែងស្ងាត់រ៉ៃអិនក៏បានបាញ់បំបីកង់ឡានលុះនៅពេលដែលទៅកង់ឡានចូលមកមើលកង់ឡានគាត់ក៏បានចេញមកពីក្រោយក៏បានដាក់អាប៉េទៅកង់ឡាននឹងសន្លប់បាត់ទៅមិនតបមករ៉ៃអិនក៏បានចាក់សាំងទៅលើឡានមួយនឹងបានដុតឡានមួយនឹងកំទេចចោលបាត់ទៅបន្ទាប់មកកូនចៅរបស់តាត្រេដែលបានឃើញហេតុការមួយនឹងក៏បានរត់មកប្រាប់តាត្រេឲ្យបានដឹងគ្រាន់តែបានដឹងភ្លាមតាត្រេគាត់មានការខឹងសម្បាជាខ្លាំងដោយមិនដឹងជាអាណាណីអីនោះទេដែលតាមមកយាយីគាត់រហូតបែបនេះហើយគាត់ក៏បានសង្ស័យទៅលើរ៉ៃអិនផងដែរនឹងបានបញ្ជាឲ្យកូនចៅទៅតាមដានរ៉ៃអិនបន្តទៀតបន្ទាប់មកកូនចៅតាត្រេក៏បានទៅជួបនឹងខេប៊ីដែលជាអ្នកលក់សាំងហើយក៏បានចាប់ខេប៊ីមកជួបជាមួយនឹងតាត្រេពេលនឹងតាត្រៃនឹងក៏បានគម្រាមខប៊ីឲ្យទៅតាមដានរ៉ៃអិនឲ្យគាត់បើសិនជាគេមិនចង់ស្លាប់ដែលខប៊ីនឹងគាត់មានការភ័យខ្លាចមែនទែនដោយសារតែគ្មានជំរឿគាត់ក៏បានយល់ព្រមធ្វើតាមការបញ្ជារបស់តាត្រៃហើយអ្វីដែលតាត្រៃនឹងចង់ដឹងបំផុតថាតើរ៉ៃអិននឹងគឺជាអ្នកណាឲ្យប្រកាសបន្ទាប់មកខប៊ីនឹងក៏បានលួចចូលទៅក្នុងឡានរបស់រ៉ៃអិនដើម្បីរកមើលឯកសារដែលមានការពាក់ព័ន្ធទៅនឹងរ៉ៃអិនប៉ុន្តែมันបានឃើញអ្វីឡើយហើយបន្តិចក្រោយមករ៉ៃអិននឹងក៏បានមកដល់ដែលធ្វើឲ្យខប៊ីនឹងគាត់មានការភ័យខ្លាំងហើយក៏បានចេញមកក្រៅធ្វើជាស៊ូនោមជាមួយនឹងរ៉ៃអិននឹងបានសុំរ៉ៃអិននឹងញ៉ាំបាយមួយពេលដើម្បីជែកគ្នាលេងអីចឹងទៅបន្ទាប់មករ៉ៃអិននឹងក៏បានយល់ព្រមនឹងបានចូលទៅខាងក្នុងបាត់ទៅប៉ុន្តែរ៉ៃអិនគាត់ក៏បានដឹងដែរថាខប៊ីកំពុងតែតាមដានគាត់ចឹងហើយគាត់ក៏បានឲ្យខប៊ីប្រាប់តាមត្រង់មកថាអ្នកណាជាអ្នកបញ្ជាដោយសារតែខប៊ីគាត់មិនចង់មានបញ្ហាក៏បានប្រាប់តាមការពិតទាំងអស់ថាគឺដោយសារតែតាត្រេនឹងគម្រាមទៅគាត់ធ្វើបែបនេះហើយកំពុងតែនិយាយគ្នាមិនបានប្រមាណផងស្គាប់តែពួកគេនឹងក៏បានលើសំឡេងម៉ូតូធំបានចំណឹងមកហាងមួយហើយរ៉ៃអាននឹងក៏បានចេញមកមើលក៏បានឃើញបរោះម្នាក់ដែលមានឈ្មោះថាក្រេបដែលជាកូនចៅរបស់តាត្រេបានមកតែម្នាក់ឯងដែលអាប៉េក្រេបនឹងមកនេះគឺដើម្បីចង់ដឹងអំពីទឹកដៃរបស់រ៉ៃអានដោយចង់ដឹងថាអ្នកណាខ្លាំងជាងអីចឹងណាតែរ៉ៃអាននឹងគឺមិនបានខ្វាយខ្វល់ឡើយឲ្យតែនណាមកគឺគាត់ស្វាគមន៍ទាំងអស់ហើយត្រឹមតែមកផ្លែនរ៉ៃអានក៏បានវាយអាប៉េនឹងឲ្យដេកស្អាតបាត់ទៅប៉ុន្តែរ៉ៃអានគាត់មិនបានសម្លាប់អាប៉េនឹងនោះទេក៏បានដោះលែងឲ្យវាត្រឡប់ទៅវិញលុះដល់ពេលយប់ឡើងតាត្រៃនឹងក៏បានទៅជួបគ្នាជាមួយនឹងប៉ូលីសម្នាក់ហើយក៏បានបញ្ចុះបញ្ចូលសួរនាំគាត់អំពីជីវប្រវត្តិសង្ខេបរបស់រ៉ៃអានហើយពេលហ្នឹងលោកឪប៉ូលីសនឹងក៏បានដឹងអំពីប្រវត្តិរ៉ៃអានខ្លះៗថារ៉ៃអានគាត់គឺជាអតីតកងទ័ពដ៏មានស្នាដៃម្នាក់នៅព
ពេលដែលដឹងរឿងនឹងភ្លាមគឺថាតាត្រេនឹងក៏បានគិតថារយអានមកនេះគឺដើម្បីតែសងសឹកនឹងឯងបន្ទាប់មកតាត្រេក៏បានឲ្យលុយមួយចំនួនទៅកាន់ពូប៉ូលីសនឹងផងដែរបន្ទាប់មកទៀតតាត្រេក៏បានបញ្ជាឲ្យកូនចៅរបស់គាត់ទៅចាប់ខប៊ីយកមកឲ្យគាត់ហើយបន្ទាប់មកតាត្រេនឹងក៏បានស្ដីបន្ទោសឲ្យខប៊ីថាខប៊ីឯងនឹងគឺពិតជាអន់ខ្លាំងណាស់ឲ្យសើអំពីរយអានជាយូរខែណាមកហើយបើជាគ្មានបានផលអីបន្តិចហើយតាត្រេនឹងក៏បានបញ្ជាឲ្យកូនចៅរបស់គាត់សម្រាប់ខប៊ីនឹងចោលបាត់ទៅលុះដល់ថ្ងៃសាយឡើងរ៉ៃអានក៏បានមកដល់កន្លែងរបស់ខប៊ីក៏បានដឹងថាខប៊ីបានស្លាប់បាត់ទៅហើយហើយគាត់ក៏បានដឹងច្បាស់ថាប្រកបជាស្នាដៃរបស់តាត្រេនឹងឯងបន្ទាប់មករ៉ៃអានក៏បានបើកឡានទៅកាន់ក្លឹបរបស់តាត្រេដើម្បីធ្វើការសងសឹកក្រាន់តែបានចូលទៅដល់ភ្លាមពួកគេក៏បានចាប់ដើមបាយតប់គ្នាប្រយុទ្ធគ្នាឲ្យពេញនឹងទៅប៉ុន្តែគ្មាននរណាម្នាក់អាចទប់ទល់ជាមួយនឹងរ៉ៃអានបានឡើយបន្ទាប់មករ៉ៃអានក៏បានចាប់ក្រេបដែលជាសំណប់ចិត្តរបស់តាត្រេដាក់ចូលទៅក្នុងគ្រូឡានរួចហើយក៏បានដឹកគេទៅកាន់មុខផ្ទះរបស់តាត្រេលុះនៅពេលដែលបានទៅដល់ហើយរ៉ៃអានក៏បានទម្លាក់អាប៉ែមួយនឹងចោលហើយក៏បានដុតសម្លាប់ចោលនៅពីមុខផ្ទះរបស់តាត្រេដែលធ្វើឲ្យតាត្រេនឹងឈឺចាប់ខ្លាំងមែនទែនបន្ទាប់មកតាត្រេក៏បានកោះហៅកូនចៅរបស់គាត់ទាំងអស់ឲ្យមកជុំគ្នានិងបានរៀបចោលវត្តដើម្បីទៅຈັດការរ៉ៃអានលុះដល់យប់ឡើងក៏បានមកដល់នៅពេលដែលគ្រប់គ្នាកំពុងតែដេកលក់នឹងស្ងាត់តែដាស៊ីក៏បានលើសំឡេងចម្លែកនាងក៏បានកាន់កំភ្លើងមួយដើមដើរទៅមើលមាត់ទ្វារផងដែរហើយស្របពេលហ្នឹងរ៉ៃអានក៏បានដឹងដូចគ្នាដោយប្រកាសជាមានអ្នកតាមមកសងសឹកជាមិនខានគាត់ក៏បានប្រាប់ឲ្យចៃដាស៊ីឲ្យទម្លាក់ខ្លួននៅក្រោមតោកក្រោយមកក្រុងរបស់តាត្រេនឹងក៏បានមកដល់និងបានបើកទ្វារម៉ូតែរបស់ដាស៊ីបន្តិចម្ដងបន្តិចម្ដងគ្រាន់តែបានឃើញជើងរបស់ពួកគេភ្លាមរ៉ៃអានក៏បានប្រាប់ដាស៊ីឲ្យទៅបិទភ្លើងបន្ទាប់មកចៃដាស៊ីក៏បានកាច់កងតាក់ភ្លើងធ្វើឲ្យកន្លែងនឹងងឹតសូន្យឈឹងតែម្ដងបន្ទាប់មកអ្វីដែលបំភ្លឺនៅកន្លែងនឹងគឺជាពន្លឺនៃក្រកកំភ្លើងនឹងឯងដែលចៃដាស៊ីមានការភ្ញាក់ផ្អើលមែនទែននៅពេលដែលបើកភ្លើងមកឃើញសត្វតែសាសពកូនចៅរបស់តាត្រេដែលត្រូវបានរ៉ៃអាននឹងបាញ់សម្លាប់ចោលអស់គ្មានសល់បន្ទាប់ពីនឹងរ៉ៃអានក៏គិតថានៅក្នុងនឹងគឺមិនមានសវត្ថិភាពនោះទេក៏បាននាំចៃដាស៊ីនឹងចេញទៅខាងក្រៅប៉ុន្តែគ្រាន់តែចេញទៅខាងក្រៅបានបន្តិចក៏បានប្រទះគ្នាជាមួយនឹងក្រុមរបស់តាត្រេបន្តទៀតដែលកំពុងតែចាំស្ទាក់ពួកគេហើយពេលនឹងក្រុមកូនចៅរបស់តាត្រេក៏បានវាយត្រូវរ៉ៃអានជាច្រើនដងដែលធ្វើឲ្យរ៉ៃអានសម្លាប់បាត់ទៅបន្ទាប់មកពួកគេក៏បាននាំរ៉ៃអាននឹងដាស៊ីទៅឃ្លាំងមួយដើម្បីធ្វើទារុណកម្មហើយបន្តិចក្រោយមករ៉ៃអាននឹងក៏បានដឹងខ្លួនឡើងមកវិញក៏បានឃើញតាត្រេហើយតាត្រេក៏បានប្រាប់ថាគេនឹងសម្លាប់រ៉ៃអានជាមួយនឹងដាស៊ីចោលប៉ុន្តែគេសូមធ្វើទារុណកម្មដាស៊ីមួយផ្លែតសិនដើម្បីរ៉ៃអានឈឺចាប់ហើយគេក៏បានឲ្យកូនចៅរបស់គេយកដាស៊ីទៅធ្វើទារុណកម្មនៅក្នុងផ្ទះបាយហើយតាត្រេក៏បានប្រាប់រ៉ៃអានបន្តថាគេមិនបាននៅមើលយូរទេគឺបញ្ញត្តិទៅអស់រ៉ែងដោយបានទុកឲ្យកូនចៅម្នាក់នៅចាត់ការរ៉ៃអានផងដែរដែលកូនចៅរបស់តាត្រេម្នាក់ហ្នឹងគេមានការរំភើបខ្លាំងមែនទែនក៏បានយករ៉ៃអានធ្វើជាបាវសាកហើយវាយយ៉ាងសប្បាយរីករាយប៉ុន្តែដោយសារតែរ៉ៃអានមានកម្លាំងខ្លាំងរ៉ៃអានក៏អាចទាញផ្លែខ្សែចំណងរួចហើយក៏បានវាយអាប៉ែហ្នឹង 3-4 ដៃសន្លប់បាត់ទៅបន្ទាប់មករ៉ៃអានក៏បានបញ្ញាបញ្ញាឡើងលើទូកដើម្បីស្វែងរកដាស៊ីដែលកំពុងតែដើរហ្នឹងស្រាប់តែប្រទះគ្នាជាមួយកូនចៅរបស់តាត្រេយ៉ាងឆ្កានកំពុងតែកាន់ដំបងប៉ុន្តែក្មេងៗទាំងអស់ហ្នឹងក៏ត្រូវបានរ៉ៃអានវាយជាបន្តបន្ទាប់មកខ្លះឃ្លាតទឹកអាខ្លះទៀតដេកសន្លប់អីចឹងទៅបន្តិចក្រោយមកពូនឹងក៏ត្រូវបានដេកអស់គ្មានសល់ហើយរ៉ៃអានហ្នឹងក៏បានបន្តទៅមុខទៀតក៏បានឃើញដាស៊ីត្រូវបានគេឃុំឃាំងនៅក្នុងបន្ទប់មួយហើយក៏បានជួយដាស៊ីបានសម្រេចលុះនៅពេលដែលពួកគេទាំងពីរនាក់បាននាំគ្នាចាក់ចេញពីកន្លែងមួយហ្នឹងមិនបានឆ្ងាយប៉ុន្មានផងក៏បានប្រទះគ្នាជាមួយនឹងតាត្រេហើយរ៉ៃអានក៏បានគិតថាគួរតែដល់ពេលដែលខ្លួនត្រូវបញ្ចប់គំនុំជាមួយនឹងតាត្រេនឹងហើយបន្ទាប់មករ៉ៃអានក៏បានប្រាប់ឲ្យ
ឲ្យដាស៊ីចេញពីកន្លែងហ្នឹងគឺទុកឲ្យគាត់ហ្នឹងជាអ្នកចាត់ការតាត្រេហើយតាត្រេនេះវិញក៏បានប្រាប់ការពិតថាគាត់បានចាំហើយថារ៉ៃអិនគឺជាអតីតហ៊ានម្នាក់ដែលគាត់បានសម្លាប់គាត់គិតថារ៉ៃអិនហ្នឹងបានស្លាប់បាត់ទៅហើយតែមិននឹកស្មានថានៅរស់ឆាងសាហើយនៅថ្ងៃហ្នឹងទុកឲ្យគាត់ជាអ្នកសម្លាប់ឲ្យបានបន្ទាប់មករ៉ៃអិនហ្នឹងក៏បានទាញទុកចេញដើម្បីវាយគ្នាជាមួយនឹងតាត្រេដែលទឹកដៃពួកគេទាំងពីរនាក់ហ្នឹងគឺបរាភ័យគ្នាប៉ុន្តែដោយសារតែរ៉ៃអិនគាត់គឺជាអតីតហ៊ានមានស្នាដៃធ្លាប់វឹកហាត់ដូចនេះតាត្រេហ្នឹងគឺមិនមែនជាដៃគូរបស់គាត់ទេគាត់ក៏បានបាយតាត្រេហ្នឹងឲ្យសន្លប់បាត់ទៅប៉ុន្តែនៅពេលដែលគាត់រៀបនឹងដើរចេញទុកឲ្យតាត្រេត្រូវបលិសចាប់នោះស្រាប់តែតាត្រេហ្នឹងក៏បានក្រោកឡើងនិងបានទាញកាំបិតមួយដើម្បីកាប់សម្លាប់រ៉ៃអិនប៉ុន្តែសំណាងល្អក៏ត្រូវបានបលិសមកដល់កន្លែងហ្នឹងក៏បានទាញកាំភ្លើងបាញ់សម្លាប់តាត្រេជួយសង្គ្រោះរ៉ៃអិនបានសម្រេចតាមកាប់បិតទៅខាងបលិសហ្នឹងក៏ខឹងជាមួយនឹងក្រុមរបស់តាត្រេហ្នឹងជាយូរមកហើយប៉ុន្តែពួកគេមិនហ៊ានប៉ះពាល់តាត្រេនោះទេគឺដោយសារតែអំណាចតាត្រេហ្នឹងខ្លាំងជាងហើយនៅពេលហ្នឹងខាងបលិសក៏បានចាប់រ៉ៃអិនចេញមកខាងក្រៅប៉ុន្តែក៏សម្រេចចិត្តថាដោះលែងរ៉ៃអិនវិញដោយសារតែរ៉ៃអិនបានជួយខាងបលិសចាត់ការក្រុមរបស់តាត្រេហើយរ៉ៃអិនហ្នឹងក៏បានអរគុណបលិសថាចាំថ្ងៃក្រោយចាំជួបគ្នាផឹកហ្វេចេញម្ដងហើយក៏បានចូលឡានជិះចាក់ចេញពីកន្លែងហ្នឹងបាត់ទៅហើយសាច់រឿងហ្នឹងក៏កាត់បញ្ចប់តែត្រឹមនឹងឯងនឹងឯងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់ការស្ដាយរឿងរបស់ខ្ញុំនឹងតាំងពីដើមរហូតដល់ចប់ហើយបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចចុច Subscribe និងដាក់រង្វាន់ខ្ញុំនឹងមកជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតជម្រាបលាបាយបាយ